ខ្ញុំបាទកូនអ្នកចំការតាចបៃភ្នំព្រឹកបាទហៅឈ្មោះវិញដើម្បីបញ្ចប់នឹងអភ័យចាស់ខ្ញុំមុនបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទសូមនាំយកនៅឱសថជួយជំនួយដល់សក់ហ្នឹងណាបាទអញ្ចឹងវីដេអូល្អណាស់សម្រាប់បងប្អូនដែលស្រឡាញ់សក់ណាអញ្ចឹងការពារសក់រុះបាទទី1ការពារសក់រុះទី2ការពារសក់ស្កូវបាទគឺមិនងាយឲ្យស្កូវចង់និយាយថាយើងអាយុ30 40ស្កូវអីអានេះអត់ទេបាទគឺមិនងាយ50 60 70អី8អីហេងស៊ុយអត់ស្កូវទេអញ្ចឹងឆ្នាំមានតែ3មុខអីបងប្អូនបាទទី1គឺស្លឹកតន្ត្រៀងខេតពុកម៉ែបងប្អូនណាបាទយើងបេះអាចៃល្អអញ្ចឹងមកក្តាប់ដៃតឹងបាទបេះបានមកក្តាប់តឹងអញ្ចឹងមកបាទរីឯទី2បណ្ដូលពេជ្របាទយើងកាត់មកកង់ប្រវែងមកចង្អុលដៃមកកង់ប្រវែងចង្អុលដៃចាប់មកក្តាប់អញ្ចឹងដែរមកបាទចាប់ចឹងណាពុកម៉ែបងប្អូនបាទចាប់អញ្ចឹងមកក្តាប់ហើយយើងយកមកច្រាំឲ្យម៉ត់បាទដូលពេជ្រហើយទី3ស្លឹកចន្លង់ពុកម៉ែបងប្អូនស្លឹកចន្លង់យើងស្ងោរហូបហ្នឹងបើគ្មានស្លឹកចន្លង់ពុកម៉ែបងប្អូនអាចរកប្រទាលទុយកពើជំនួសចន្លង់ក៏បានដែរយើងយកឱសថទាំង3មុខនេះដាក់បុកជោគនេះឲ្យម៉ត់ហើយយើងត្រងច្បាច់យកទឹកហើយកក់ផ្អាប់លើសក់យើងបាទទុកចោលតរស្ងួតចាំយើងងុយទឹកធម្មតាពុកម៉ែបងប្អូនណាច្បាច់យកទឹកទាំង3មុខជោគគ្នាឲ្យម៉ត់នឹងច្បាច់ឆ្លីត្រងយកទឹកវាកក់ផ្អាប់ក្នុងលើក្បាលយើងហ្នឹងទុកចោលលុះត្រាតែស្ងួតបាទចាំយើងងុយទឹកធ្វើអញ្ចឹងរៀងរាល់ថ្ងៃសក់លេងជ្រុះបាទសក់ខ្មៅស្អាតហើយមិនងាយស្កូវទេពុកម៉ែបងប្អូនចឹងវីដេអូនេះមានតម្លៃសម្រាប់បងប្អូនណាដែលស្រឡាញ់សក់បាទកុំភ្លេចជួយ share ចែកគ្នាដឹងផងពុកម៉ែបងប្អូនបាទដល់ពេលនេះខ្ញុំបាទកូនអ្នកចំការតាចបៃភ្នំព្រឹកសូមអរគុណសូមគោរពលាបាទ